ថ្ងៃនេះពួកខ្ញុំមានគោលបំណងទៅសភាប៉ុន្តែពួកខ្ញុំបានមកជួបជុំមានមុខសភាទូដែលមរេចេះណាហើយបានពេលជុំគ្នាហើយបានខ្ញុំទៅសភាខ្ញុំទៅសភាតែប្រាប់សភាថាសាលាក្រុងគាត់អត់ដោះស្រាយឲ្យខ្ញុំទេព្រោះថាសភាគាត់បានជំរុញទៅមកសាលាក្រុងឲ្យសាលាក្រុងដោះស្រាយឲ្យពួកខ្ញុំណាប៉ុន្តែជាក់ស្ដែងសាលាក្រុងអត់បានដោះស្រាយទេហើយមានតែការប្រើហិង្សាមកលើពួកខ្ញុំ ដោយសារខ្ញុំជុំគ្នាហើយខ្ញុំធ្វើដំណើរចេញទៅតែត្រូវកងសន្តិសុខហើយនឹងមានប៉លីសទាហានអីហ្នឹងគឺគាត់មានការរារាំងស្ទះផ្លូវពួកខ្ញុំឲ្យពួកខ្ញុំរុញពួកខ្ញុំមកឡើងកន្លែងទីនេះគឺជាប់ទាំងសំបីតែមានសិទ្ធដើរហើយចេញទៅណាក៏អត់បានដែរគឺគាត់បាត់សិទ្ធសេរីភាពខ្ញុំនៅទីនេះតែម្ដងពួកខ្ញុំទាំងអស់គ្នាគឺជាជនរងគ្រោះដោយសារការបដិញ្ញចេញណាតែបង្ខំណាដោយសារទីគម្រោងអភិវឌ្ឍន៍របស់មិនដឹងបង្
ម្លាយ4 10 20ម៉ឺនអ្នកខ្លះ30ម៉ឺនក៏មានដែរហើយបែរជាឲ្យខ្ញុំតែ 8,000 2លាននៅពេលដែលពួកខ្ញុំអត់ព្រមទទួលគាត់បែរជាគំរាមកំហែងពួកខ្ញុំគ្រប់រូបភាពទាំងអស់បូមខ្សែផលិតផ្ទះចេញកដាសអចូលនៅ7ថ្ងៃវាត្រូវតែរុះរើបំរុះរើហេគាត់ឈូឆាយកុំទេឲ្យយើងពួកយើងសងសំណងទៀតដែរធ្វើឲ្យពួកយើងអត់មានជំរឿណាចេញទាំងឈឺចាក់នៅសំណងតិចតួចហ្នឹងដោយសារតែសំណងតិចតួចហ្នឹងហើយដែលធ្វើឲ្យពួកយើងធ្លាក់ខ្លួនក្រីក្រដល់សប្តាហ៍ថ្ងៃនេះអញ្ចឹងខ្ញុំចង់និយាយថាបើសិនជារដ្ឋាភិបាលគាត់នៅតែបន្តការយឺតយ៉ាវដោះស្រាយបញ្ហាភាពក្រីក្ររបស់ពួកយើងទៀតគឺធ្វើឲ្យពួកយើងស្លាប់ជាបន្តបន្ទាប់ចា៎